ហើយឥឡូវມັນនឹងធ្វើវិលឡប់អីវាឲ្យតែណាណាប្រកាសបកនយោបាយគឺសិតតែអាយ៉ងរបស់ហ៊ុនសែនទាំងអស់វាទៅជាឈួតឡប់យ៉ាតើកាលណាគេធ្វើបកនយោបាយបានតែគេថាភាពខុសគ្នាទោះតិចទោះច្រើនគឺមានការខុសគ្នាហើយបើដូចគ្នាគេមិនប្រកាសបកទេគេមកចូលជាមួយយើងចូលជាមួយគណៈបកប្រជាជនទៅហើយ នឹងជាចំណុចដែលយើងត្រូវមើលឃើញប្រជាពលរដ្ឋរបស់យើងរយៈពេលកន្លងទៅឥឡូវនេះបញ្ហាដែលលំបាកជាងគេសប្តាហ៍ថ្ងៃនេះហើយដែលឈឺក្បាលសប្តាហ៍ថ្ងៃនេះខ្លាំងជាងគេស្អីទៅមិនមែនបញ្ហាណាណាចូលបោះឆ្នោតឬមិនចូលបោះឆ្នោតនោះទេបញ្ហាគ្រោះថ្នាក់ចរាចរណ៍គឺជារឿងឈឺក្បាលធំជាងគេ លើពីនេះទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រៀបធៀបអតីតគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយទៅនឹងសាកសពដែលបានស្លាប់ហើយមិនអាចរស់ឡើងវិញបាននោះទេលោកក៏អះអាងទៀតថាក៏គ្មានការពន្យាការបោះឆ្នោតផងដែរអ្នកដែលមិនជឿអ្នកដែលជឿជឿងប់រហូតដល់មានអ្នកខ្លះគេថាបើលោកហ៊ុនសែនមិនព្រមធ្វើមិនព្រមពន្យាទេច្បាស់ជាគេចាប់លោកហ៊ុនសែនខ្ញុំសួរថាអាណាក្បាលប៉ានដែរមកចាប់ក្បាលហ៊ុនសែននោះ ពេលតំតឡប់ទៅវិញទៅណាគេថាគេចាប់ហ៊ុនសែនប្រទេសនយោបាយរដ្ឋមន្ត្រីនៃរដ្ឋអធិបតេយ្យមួយត្រូវគេចូលមកចាប់ខ្លួននៅទីនេះលោមើលអញ្ជើញមកក្រែងលោកបបាក់រកខ្មោចទៅទៀតណាមកពីតាណាណា ការថ្លែងរបស់លោកហ៊ុនសែននៅថ្ងៃនេះទំនងជាការឡើងបន្ទាប់ពីអតីតមេដឹកនាំបកប្រឆាំងគឺលោកសំរងស៊ីបានប្រកាសធ្វើនយោបាយការទូតនៅថ្នាក់អន្តរជាតិដើម្បីសង្គ្រោះប្រជាធិបតេយ្យនៅកម្ពុជានិងដើម្បីជាអ្វីដែលលោកសំរងស៊ីចង់ឃើញគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនៅខែកក្កដាឡើងវិញ ប្រវីយ៉ាឌីនៅថ្ងៃនេះប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ថាការថ្លែងរបស់លោកហ៊ុនសែនថាបញ្ហានយោបាយមិនមែនជាបញ្ហារបស់កម្ពុជាទៀតទេនោះគឺគ្រាន់តែចង់បង្វែរអារម្មណ៍និងការគិតរបស់ប្រជាពលរដ្ឋពីបញ្ហានយោបាយតែប៉ុណ្ណោះតែលោកថាមិនអាចបិទបាំងបាននោះទេបើសិនជាលោកនិយាយអំពីរឿងគណៈបកផ្សេងៗចូលរួមខ្ញុំលើកឡើងថានេះវាមិនមែនជាចក្តីកោឬមួយក៏មិនមែនជាមូលហេតុចម្បងដែលមិនមែនធ្វើឲ្យមានបញ
ำนอสไรบันต่อปีเมย์ดักนอมปาประชังโลกกำสขาตระบาลโลกฮอนซานบัญชีอจับขลุ่นดับปนธนิกีกรามกาเจ้าประกันทักขบอดจีดหายขณะปะประชังดอทมุนิตระบาลรุมเลียเจ้ากาปีเปียกันดาคายวิจิกาชนะมนขณะโลกซำเรียงซีได้กำปองนิรเตขลุ่นกราประเทศโรงบันดังจีจารานุกอมันตอนอาจตลอมมกกัมบูชีวันบ้านบัดตามโลกห้องวิตุกาดอเลโลกกำสุขาหรือการู้หลังวันในอัตยตากระปาสังครูจิตคือจีโกนซาวแต่มวยกดดาช่วยสมรู้ดอปัญหาในโยบายในกัมพูชีหลังวันบ้านบัดตามโกโจบอการบัชราธนาจิตนี้นั่งประพฤติในไทยตีมาเผยประมูลไทยกากระดาหายการเจ้าบัญชีขณะปานในโยบายนั่งไปกระจนโชว์ชั่วโมงตะบานกับนัทเวลังจะปิดไทยตีสามสับคายเมษานี้รอดอไทยตีดับบูนไทยอุสเพียขังมกขณะสถานการณ์นโยบายในกัมพูชีกำปองสนับสนุนสถานเพียงเหมือนฉบับล้อแนวตามด้านมวยจมนวลหะบานดักคดีสังคมติดตัวจมพัวกาเวลตะลำหมกเวงระบาดติดตากระปาสังกูจิตดำใบเทวจิกูประกวดประเจนดอทมแต่มวยกดจมวยนั่งขณะปะประจีจนกัมพูชีการในนี้ขณะปะประจีจนในแต่อาอังปีการเหมือนพระดอสามปฏินามวยจมวยนั่งติดตากระปาประชังนุเตประตูใบเชียมาจะทานอันตรายจิตดักกาพรุยบารอมจมพัวกาบอชนาทขังมกนั่งกลมเรียมปีตอนกรรมนามวยเชียบรรทบบรรทบเลือกกัมพูชีนุโลกในนี้กำปองตัวสนาการบันทีปอนเมียนตุรตัวออนไลน์วิโอดีปอนเมียนจิตจิมันโตแต่ตรงแต่นังแก้บอชนาทคณะกรรมาธิการเชี่ยเรียบจำแก้บอชนาทหายกัดหาโกโจบอบานจับร่างตัวกาโจบัญชีคณะปะนโยบายโชชมุบอชนาทหนึ่งบัญชีไปกับจุนโชชมุบอชนาทสำหรับแก้บอชนาทจะเริ่มตั้งตำแหน่งเรียนิติกาตีประมุ่ยชนะปีปอนดับประบายจับปิดทั้งไงนี่เราหดนอนแปะคอนดาแค่อุสเพียนี่บัดตามสกดายประกาศปอนเมียนบอกโกโจบอบาตามสกดายประกาศปรมินทร์ไทยนี้โกโจบอยดังท่าการจบบัญชีคณะปะนโยบายโชชมุบอชนาทนั่งบัญชีไปกับจุนโชชมุบอชนาทจับดาวปิดไทยตีสามซับไข่เมษาหายบรรจบในไทยตีดับบุญไข่อุสเพียชนามปีปอนดับรำใบวิลเลียมมาวพรำหนึ่งสามซับในตีลังเอียดหายการจบบัญชีคณะปะนโยบายนี้ตรายเทอร์ในโกโจบอการปิดสัปดาห์มุนคณะปะนโยบายมุ่ยบานประกาศท่า
ខ្លួនមិនចូលរួមក្នុងការបោះឆ្នោតនៅខែកក្កដាខាងមុខទេដោយថាស្ថានភាពនយោបាយនៅកម្ពុជាគ្មានស្ថិរភាពហើយថាសមាជិកចាត់តាំងរបស់កោជបគ្មានសុក្រិតភាពលំអៀងទៅខាងរដ្ឋាភិបាលប៉ុន្តែកោជបច្រើនចោលចំពោះការលើកឡើងថាកោជបបំពេញការងារមិនបានត្រឹមត្រូវដោយថាខ្លួនត្រូវបានទទួលស្គាល់ជាស្ថាប័នឯករាជ្យនិងអព្យាក្រឹត ជាពិសេសលទ្ធផលការងាររបស់ខ្លួនឯកការៀបចំការបោះឆ្នោតសកលជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2015សូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងVODដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ0721មួយរយសារសពីររចនាតាមការណែនាំដឹកខាងក្រោយសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានពិភាក្សា សូមចុចលេខ3នៅព័ត៌មានបាត់យកាលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចស្ងាត់កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះ លោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេច។ព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់ 060-499-99 បាទតាមលិខិតចុះថ្ងៃទី30ខែមេសានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានប្រាប់ទៅលោកគង់មូនីកាដែលជាកូនប្រុសពៅរបស់លោកគង់គំនិងជាស្ថាបនិកដោយថាក្រសួងមហាផ្ទៃអនុញ្ញាតឲ្យបង្កើតគណៈបកឆន្ទៈខ្មែរដែលមានទីស្នាក់ការកណ្ដាលនៅផ្ទះលេខ 6ប៉ុន្តែនៅវិភាននយោបាយលោកអែមសវណ្ណរាវិភាកថាការបង្កើតគណៈបកនេះជាផ្នែកមួយដែលអាចជួយឲ្យគណៈបកសង្គ្រោះជាតិមានឱកាសចូលរួមប្រកួតប្រជែងនយោបាយជាមួយបកកណ្ដាលអំណាចនិងបកដតីផ្សេងៗទៀតប៉ុន្តែនៅវិភាននយោបាយលោកអែមសវណ្ណរាវិភាកថាការបង្កើតបកថ្មីរបស់កូនប្រុសលោកគង់គំអាចគ្រាន់តែជាការលម្អប្រជាធិបតេយ្យនៅកម្ពុជាតែប៉ុណ្ណោះ លោកនាយនាងព័ត៌មានជាតិចុងក្រោយយើងក្រឡេកទៅមើលបញ្ហាចំនួនទឹកភ្លៀងក្រសួងធនធានទឹកនិងអូតូនីយមបានឲ្យដឹងថាផ្ទះសម្បែងប្រជាពលរដ្ឋ 3ខ្នងនៅខេត្តបាត់ដំបងបានខ្យល់បោកបក់បំផ្លាញខណៈដែលផ្ទះសម្បែងជាច្រើនខ្នងរបស់ពលរដ្ឋនៅខេត្តប៉ៃលិនបានលិចលង់កាលពីថ្ងៃសៅរ៍នៅលើទំព័រ ក្រោយពីត្រូវខ្យល់កន្ត្រាក់បោកបក់កាលពីរសៀលថ្ងៃទី28ខែមេសាក្រសួងក៏បានឲ្យដឹងផងដែរថាភ្លៀងបានធ្លាក់ចុះយ៉ាងច្រើនកាលពីចុងសប្តាហ៍នេះដល់បណ្ដាលឲ្យផ្ទះសម្បែងជាច្រើនខ្នងនិងផ្លូវថ្នល់នៅក្នុងស្រុកសាលាក្រៅខេត្តប៉ៃលិនត្រូវលិចនៅក្នុងទឹកជំនន់ទឹកភ្លៀងក្រៅពីទឹកភ្លៀងធ្លាក់ចុះនៅខេត្តប៉ៃលិនដោយផ្ទាល់ហើយក្រសួងបានឲ្យដឹងទៀតថា ចំនួនទឹកភ្លៀងនេះក៏បណ្ដាលមកពីទឹកភ្លៀងហូរធ្លាក់យ៉ាងគំហុកពីខាងប្រទេសថៃដោយបណ្ដាលឲ្យតំបន់មួយចំនួននៅច្រកទ្វីបព្រំដែនកម្ពុជាថៃស្ថិតក្នុងឃុំស្ទឹងកាច់ស្រុកសាលាក្រៅបានលិចលង់ក្នុងទឹកបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិយើងមានព័ត៌មានវិភាគមួយស្ដីអំពីតាអាស៊ានដើរតួនាទីយ៉ាងណាខ្លះសម្រាប់កម្ពុជាក្នុងតំបន់រយៈពេល 25ឆ្នាំកន្លងមកនេះលោកហ៊ុនសេរីវត្តជូនព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិនៅពេលនេះចាប់ផ្ដើមពីប្រទេសថៃដែលពន្ធនាគារបាងកករីមែននៅព្រឹកថ្ងៃច័ន្ទនេះបានដោះលែងលោកសំយុទ្ធដែលជាអតីតអ្នកសារព័ត៌មាននិងជាបណ្ណាធិការព័ត៌មានរបស់អតីតទេសនាវតីឈ្មោះសំឡេងថាក់ស៊ីនឲ្យមានសេរីភាពឡើងវិញបន្ទាប់ពីលោកត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទឧក្រិដ្ឋទៅលើព្រះមហាក្សត្រនិ
ថាលោកមានការខកចិត្តបន្តិចនៅពេលដែលលោកមិនបានឃើញប្រជាធិបតេយ្យប៉ុន្តែជាកន្លែងគ្រប់គ្រងដោយក្រុមប្រឹក្សាជាតិដើម្បីសន្តិភាពនិងសណ្ដាប់ធ្នាប់របស់របបយោធាទៅវិញ
បន្ទាប់បដញ្ញាការអំពាវនាវសម្រាប់សេរីភាពនិងយុត្តិធម៌ហើយបានសារភាពថាលោកជួបការលំបាកនៅពេលជាប់ពន្ធនាគារលោកថាការខំខ្លួនលោកយ៉ាងហោចណាស់បានដាក់ប្រទេសថៃនៅក្នុងអន្តរជាតិអំពីលើបញ្ហានយោបាយនិងសេរីភាពលោកសំយុត្តត្រូវបានខំខ្លួនតាំងពីខែមេសាឆ្នាំ2016និងត្រូវបានចោទប្រកាន់បំពានចំណុចដល់ពីនៃក្រមប្រមត្តនដែលជាច្បាប់អូក្រិដ្ឋប្រព្រឹត្តទៅលើព្រះមហាក្សត្រតាមរយៈការចុះផ្សាយអត្តបទចំនួន2នៅក្នុងឆ្នាំ2010ដែលត្រូវបានចាត់ទុកថារិះគន់ដល់ស្រីជវងព្រះមហាក្សត្រថៃបើតាមបាងកកពោះលោកសំយុត្តមិនមែនជាអ្នកសរសេរអត្តបទទាំងនោះទេ បាទតាកតងទៅនឹងតំបន់ឧបទ្វីបកូរ៉េវិញគឺមន្ត្រីការទូតកម្ពុជានិងជារដ្ឋមន្ត្រីការបរទេសចិនលោកវ៉ង់យីនឹងទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសកូរ៉េខាងជើងនៅក្នុងសប្តាហ៍នេះនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរយទ័រដែលបានដកស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសចិនលោកលូកាន់ចុះផ្សាយនៅថ្ងៃទី30មេសានេះបាទតាមរយទ័របានបន្តថាដំណើរទស្សនកិច្ចរបស់មេដឹកនាំកម្ពុជា ទីភ្នាក់ងារសារព័ត៌មានរយទ័របានបន្តថាដំណើរទស្សនកិច្ចរបស់មេដឹកនាំកម្ពុជាធ្វើឡើងបន្ទាប់ពីក្តីសង្ឃឹមមួយបានរីកចម្រើនកាលពីសប្តាហ៍មុនដើម្បីនាំមកនូវសន្តិភាពដល់ឧបទ្វីបកូរ៉េនិងបន្ទាប់ពីជំនួបកម្ពុជាប្រវត្តិសាស្ត្ររវាងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីនដែលអ្នកទាំងពីរបានបដិញ្ញាថានឹងបញ្ចប់កម្មវិធីអាវុធនុយក្លេអ៊ែរ កាលពីថ្ងៃអាទិត្យការិយាល័យរបស់ប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកគីមចុងអុនបានប្រាប់លោកមូនថាលោកនឹងបិទកន្លែងធ្វើតេស្តនុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅក្នុងខែឧសភាប្រទេសកម្ពុជាបានចូលជាសមាជិកសមាគមអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានកាលពីថ្ងៃទី30ខែមេសាឆ្នាំ1996កាត់ដល់ថ្ងៃនេះមានរយៈពេល15ឆ្នាំគត់ដែលប្រទេសកម្ពុជាបានក្លាយជាសមាជិកសមាគមនេះរយៈពេល15ឆ្នាំ อาเซียนបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយជំរុញវិស័យសេដ្ឋកិច្ចកម្ពុជាក៏ដូចជាប្រទេសក្នុងតំបន់ឲ្យមានការរីកចម្រើនតាមរយៈយន្តការនានាជាច្រើនប៉ុន្តែបាននិយាយពីបរិបទនយោបាយវិញអាស៊ានហាក់ដូចជាមិនមានឥទ្ធិពលសំខាន់ណាមួយសម្រាប់ប្រទេសក្នុងតំបន់នេះទេខាងក្រោមនេះជាបទវិភាគរបស់លោកស៊ុនសុខេននិយាយពីតួនាទីអាស៊ានក្នុងបរិបទសេដ្ឋកិច្ចនិងនយោបាយក្នុងរយៈពេលជិត20ឆ្នាំកន្លងមកនេះ សមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានជាអង្គការអន្តរជាតិមួយក្នុងតំបន់ដែលបានបង្កើតឡើងរយៈពេល50ឆ្នាំមកហើយអាស៊ានមានសមាជិកដល់ប្រទេសរួមមានកម្ពុជាថៃឡាវវៀតណាមសិង្ហបុរីមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រ៊ុយណេនិងហ្វីលីពីនប្រទេសកម្ពុជាបានចូលជាសមាជិកសមាគមអាស៊ាននេះកាលពីថ្ងៃទី30ខែមេសាឆ្នាំ1996កន្លងទៅគិតមកត្រឹមថ្ងៃទី30ខែមេសាឆ្នាំ2019 កម្ពុជាបានចូលជាសមាជិកអាស៊ានរយៈពេល15ឆ្នាំមកហើយតាមរយៈបទវិភាគនៅថ្ងៃនេះ យើងសូមណែនាំប្រិយមិត្តស្វែងយល់បន្ថែមទៀតថាតើក្នុងរយៈពេល7-20ឆ្នាំកន្លងមកនេះអាស៊ានបានបំពេញតួនាទីអ្វីខ្លះក្នុងបរិបទសេដ្ឋកិច្ចនិងនយោបាយនៅក្នុងតំបន់អាស៊ានដើរតួនាទីយ៉ាងសំខាន់ដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក្នុងតំបន់ក៏ដូចជាកម្ពុជាអាស៊ានបានរួមគ្នាបង្កើតនូវសហគមន៍សេដ្ឋកិច្ចអាស៊ាននៅឆ្នាំ2015ក្នុងគោលបំណងធ្វើឲ្យមានលំហូរចូលដោយសេរីនៅទំនិញសេវាកម្មការវិនិយោគនិងធន
APTA ត្រូវបានបង្កើតឡើងនៅឆ្នាំ1962ដើម្បីសម្រួលដល់ការធ្វើពាណិជ្ជកម្មរបស់ប្រទេសក្នុងតំបន់នេះ APTA បានជួយតាមរយៈយន្តការសេរីភាវូបនីយកម្មពាណិជ្ជកម្មក្នុងតំបន់ដោយលុបបំបាត់ពន្ធក្នុងតំបន់មិនឲ្យលើសពី 5% និងជួយលុបបំបាត់ឧបសគ្គនានាដល់ទីផ្សេងទៀតដែលរាំងស្ទះដល់ការធ្វើពាណិជ្ជកម្ម តាមរបាយការណ៍របស់សហគមន៍សេដ្ឋកិច្ចអាស៊ានមហាថាទំហំពាណិជ្ជកម្មរវាងប្រទេសក្នុងតំបន់អាស៊ានចន្លោះពីឆ្នាំ2007ដល់2015មានរហូតដល់600ពាន់លានដុល្លារក្រៅពីជួយដល់ការធ្វើពាណិជ្ជកម្មរវាងគ្នានិងគ្នាជាមួយប្រទេសក្នុងតំបន់អាស៊ានអាប់តាក៏ជួយសម្រួលដល់ប្រទេសជាសមាជិកអាស៊ានដែលក្នុងនោះមានកម្ពុជាផងដែរមានភាពងាយស្រួលក្នុងការធ្វើពាណិជ្ជកម្មជាមួយបណ្ដាប្រទេសដែលជាដៃគូសន្តិភាពរបស់អាស៊ានមានដូចជាសហរដ្
ជាមួយនឹងក្រុមប្រឹក្សាវិនិយោគក្នុងតំបន់ផងដែរតាមរយៈក្រុមប្រឹក្សាវិនិយោគតំបន់អាស៊ានក្រុមប្រឹក្សាវិនិយោគក្នុងតំបន់អាស៊ានបានដើរតួនាទីជួយសម្រួលធ្វើយ៉ាងណាឲ្យមានលំហូរដោយសេរីនៃការវិនិយោគនៅក្នុងតំបន់
យោងតាមរបាយការណ៍របស់សហគមន៍សេដ្ឋកិច្ចអាស៊ានដែលចេញផ្សាយកាលពីឆ្នាំ2017ការវិនិយោគដោយផ្ទាល់រវាងប្រទេសក្នុងតំបន់អាស៊ានដូចគ្នាមានប្រមាណជា120ពាន់លានដុល្លារអាមេរិកក្រៅពីការសម្រួលដល់ការធ្វើពាណិជ្ជកម្មនឹងការវិនិយោគទុនក្នុងតំបន់គឺក៏មិនត្រូវភ្លេចទេថាការចូលជាសមាជិកអាស៊ាន ក៏ជួយជំរុញឲ្យមានកំណើនទេសចរដែលជាជនជាតិរបស់ប្រទេសជាសមាជិកអាស៊ានមកលេងប្រទេសជាសមាជិកអាស៊ានដទៃទៀតផងដែរក្នុងលិខិតអបអរសាទរខួបលើកទី50នៃការបង្កើតអាស៊ានលោករដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុនបានបង្ហាញថាតួលេខទេសចរមកពីតំបន់អាស៊ានដែលចូលមកកំសាន្តនៅកម្ពុជាមានការកើនឡើងពោលពី 50 នាក់នៅឆ្នាំ2016ដល់ប្រទេសជាសមាជិកដែលរួមមានទាំងកម្ពុជាផងហើយស្រុះស្រួលគ្នាធ្វើការជាមួយគ្នាជាធ្លុងមួយដើម្បីឲ្យសេដ្ឋកិច្ចក្នុងតំបន់មានការរីកចម្រើនដោយឡែកបើក្រឡេកមើលបរិបទនយោបាយវិញអាស៊ានត្រូវបានគេមើលឃើញថាមិនសូវមានឥទ្ធិពលប៉ុន្មានទេសម្រាប់ប្រទេសជាសមាជិកសមាជិកមួយចំនួនពេលខ្លះបានបង្កជាព្យុះភ្លៀងនៅក្នុងសមាគមអាស៊ាននេះទៀតផង កាលពីឆ្នាំ2017កន្លងទៅសេចក្តីថ្លែងការណ៍រួមរបស់អាស៊ានត្រូវបានរាំងខ្ទប់ដោយកម្ពុជាដោយការនោះកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានដោយហេតុថាសេចក្តីថ្លែងការណ៍នោះបាននិយាយទាក់ទងនឹងបញ្ហាសមុទ្រចិនខាងត្បូងលោកអៀសុផលសាស្ត្រាចារ្យរងផ្នែកការទូតនិងកិច្ចការពិភពលោកនៅសាកលវិទ្យាល័យ Occidental College សារ៉តអាមេរិកមានប្រសាសន៍ប្រាវីអូឌីថាបញ្ហាសមុទ្រចិនខាងត្បូងត្រូវបានបដិសេធដោយកម្ពុជាម្ដងទៀតនៅឆ្នាំ2016នៅពេលដែលឡាវធ្វើជាម្ចាស់ផ្ទះលោកបន្តថាកម្ពុជាមិនបានជួបត្រឹមនេះទេដោយការពិខាមីនីកន្លងទៅនេះកម្ពុជាអាចនឹងរៀបរៀងកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីដោយបដិសេធមិនចូលរួមក្នុងកិច្ចប្រជុំនេះលោកអៀសុផលថាកម្ពុជាបានប្រើរឿងផ្ទៃក្នុងរបស់ខ្លួនបង្កបញ្ហាដល់អាស៊ានលោកអៀសុផលបាន
ជាតិអាស៊ានបានជ្រៀតជ្រែកទួនាទីអាស៊ានដែរនេះសបញ្ជាក់ឲ្យឃើញថាអាស៊ាននៅតែទន់ខ្សោយខាងផ្នែកនយោបាយព្រោះប្រទេសជាសមាជិកអាចញាក់ខ្សែបានតាមចិត្តដែលខ្លួនចង់បានអាស៊ានត្រូវបានគេមើលឃើញថាបានបរាជ័យក្នុងការជួយលើកកម្ពស់សិទ្ធិមនុស្សនិងការពារសិទ្ធិសេរីភាពជាមូលដ្ឋានរបស់មនុស្សនៅក្នុងតំបន់ផងដែរ សារព័ត៌មានអាល់ជាហ្សារ៉ាបានចុះផ្សាយអត្ថបទមួយក្រោយកិច្ចប្រជុំកំពូលអាស៊ាននៅប្រទេសសិង្ហបុរីនៅថ្ងៃទី25-26ខែមេសានេះថាអាស៊ានបានដាក់បញ្ហាសេដ្ឋកិច្ចនិងសន្តិសុខក្នុងតំបន់ពីមុខបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពជាមូលដ្ឋានបញ្ហាសិទ្ធិមនុស្សដែលកំពុងកើតមាននៅក្នុងតំបន់អាស៊ានមានជាអាចការធ្វើទុកបុកម្នេញទៅលើជនជាតិរ៉ូហីនយ៉ានិងការកាត់ទោសក្រៅប្រព័ន្ធតុលាការទៅលើជនសង្ស័យព
ពលរដ្ឋអន្តរជាតិនិងការរំលាយគណៈបកសង្គ្រោះជាតិគេសង្កេតឃើញថាអាស៊ានរក្សាជំហរស្ងៀមស្ងាត់មិនបានប្រតិកម្មអ្វីគួរឲ្យកត់សម្គាល់នោះទេ ទោះបីជាអាស៊ានមានអង្គការអន្តរសភាអាស៊ានក៏ដោយប៉ុន្តែអង្គការនេះនៅតែមិនមានឥទ្ធិពលណាមួយដែលអាចរារាំងមិនឲ្យអតីតគណៈបកប្រឆាំងដ៏ធំមិនឲ្យគេរំលាយបាននោះទេសម្រាប់សម្រួលទៅអាស៊ានបានដើរតួនាទីយ៉ាងសំខាន់ក្នុងការធ្វើឲ្យសេដ្ឋកិច្ចប្រទេសក្នុងតំបន់ក៏ដូចជាកម្ពុជាមានការរីកចម្រើនប៉ុន្តែតួនាទីនយោបាយរបស់អាស៊ានសម្រាប់ប្រទេសក្នុងតំបន់ហាក់មានភាពមិនច្បាស់លាស់នៅឡើយពោលគឺពុំសូវមានឥទ្ធិ
ទៅកាលពីថ្ងៃទី20ប្រាំបីខែមេសាកន្លងនេះមានដឹកនាំអាស៊ានបានអំពាវនាវឲ្យបណ្ដាប្រទេសដែលមានចំនួនក្នុងសមុទ្រចិនខាងត្បូងរក្សាភាពអត់ធ្មត់ខ្ពស់និងអំពាវនាវឲ្យមានការលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េផងដែរ ព្រៃមត្តរទស្សនិកជនជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានខ្ញុំបាទសូមសង្ខេបជូនព្រឹត្តិការណ៍សំខាន់ៗឡើងវិញក្រុមសហជីពបង្ហាញការខកចិត្តចំពោះអាញាធរដែលបដិសេធសំណើពួកគេដោយមិនអនុញ្ញាតធ្វើការហែកក្បួនដើម្បីយកញាតទៅដាក់នៅរដ្ឋសភានៅថ្ងៃទី នាយរដ្ឋមន្ត្រីនៅព្រឹកនេះបានប្រកាសថាបើទោះបីជាគ្មានគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតក៏បញ្ហានយោបាយលែងជាបញ្ហាដែលកម្ពុជាឈឺក្បាលទៀតហើយគ្មានការពន្យាពេលនៃការបោះឆ្នោតនោះទេអ្នកវិភាគយល់ថាការថ្លៃរបស់លោកហ៊ុនសែននេះគ្រាន់តែចង់បង្វែរការគិតរបស់ប្រជាពលរដ្ឋនិងយកចង្អេរបាំងដំរីស្លាប់
คณะกรรมการจีดจอมการบัญชีหายกัดหาโกโจบอจับดาวตัวตัวกาจอมบัญชีคณะปะนโยบายโชว์ชุมบัญชีนัดหนึ่งบัญชีไปกิจชนโชว์ชุมบัญชีสำหรับการบัญชีจะเลือกตั้งดำเนินเรื่องนิติการตีประมุ่ยชั่นปีปอนด์ประมัยจับปิดทั้งไงนี้ระหดดอกแปะกันดาวคล้ายอุสเพีย ประยมตุรุตุสในกิจวัตรจิตติกรบการมือทีปรมีนตุรุตุออนไลน์วีดีในปีนี้จับใต้ปนแหน่สมอกลหนึ่งส้มจิมเรียบเรีย